តាំងពីបរមបុរាណមកតែរងានគឺពុទ្ធញាណសុទ្ធិកម្មដ្ឋានតែក្រាននិយាយថាអនុសតិដល់នោះនេះអនុសតិដល់ឥឡូវសូមស្ថាបមកពុទ្ធញាណសុទ្ធិពុទ្ធញាណសុទ្ធិនោះមាននៅក្នុងកំពីវិសុទ្ធិមគ្គលោកបានសរសេរទុកចារទុកមកដើម្បីឲ្យពុទ្ធសាសនិកអ្នកបម្រើកម្មដ្ឋាននេះគាត់បីបម្រើហើយកម្មដ្ឋាននេះលោកបញ្ជាក់ថាយោគីគាត់បីចម្រើនអាចារ្យទៅបានបំចារបានអានិសង្ឃចារប៉ុន្តែគាត់ថាបើចម្រើនកម្មដ្ឋានណាគឺឲ្យត្រូវអត់អត់អត់ថាឲ្យត្រូវអត់របស់កម្មដ្ឋាននោះទៅបានបំចារបានអានិសង្ឃចារនេះត្រូវអត់ត្រូវសេចក្តីត្រូវអត់ត្រូវសេចក្តីបើយើងចម្រើនកម្មដ្ឋានណាឲ្យត្រូវកម្មដ្ឋានណាដែរមិនឲ្យយល់កម្មដ្ឋានមួយប្រើគ្រប់កម្មដ្ឋានទេពុទ្ធានុសតិប្រែថារលឹកគុណលឹកគុណពុទ្ធណាកម្មដ្ឋាននេះគឺលោកបានចាត់ទុកថាសម្រាប់បុគ្គលតែជាសទ្ធាចរិតសទ្ធាចរិតអ្នកដែលមានជំនឿច្រើនពេកជឿខ្លាំងជឿព្រះខ្លាំងជឿបិសាចខ្លាំងជឿខ្មោចខ្លាំងជឿព្រីខ្លាំងជឿអ្នកតាខ្លាំងជឿទេវតាជឿអង្គបជឿគ្រូទូតជឿជឿគ្រូទាយអ្នកខាត់តរិទ្ធអ្នកខាត់តយោអញ្ចឹងបុគ្គលនោះមានជំនឿច្រើនមានជំនឿច្រើនមានជំនឿច្រើនណាអញ្ចឹងលោកឲ្យយើងចម្រើនកម្មដ្ឋាននេះដើម្បីឲ្យមានជំនឿក្នុងពុទ្ធមានជំនឿក្នុងសាសនានៃព្រះអង្គដើម្បីឲ្យទៀងជំនឿក្នុងវិលបើជំនឿនេះឲ្យជឿចំពោះចំចំណុចដែលត្រូវជឿណាកម្មដ្ឋានហ្នឹងពុទ្ធានុសតិហើយកម្មដ្ឋាននេះមានអានុភាពឲ្យសម្រាប់ត្រឹមឧបចារសមាធិនេះគុណត្រឹមឧបចារសមាធិឥឡូវសូមពន្យល់អំពីពុទ្ធានុសតិពុទ្ធស័កនិងសតិនិងអនុសតិពុទ្ធានុសតិពុទ្ធស័កនិងអនុសតិពុទ្ធានុសតិរលឹកគុណប្រពុតរឿយរឿយនេះវាមានអនុភាពមួយសតិនិងអនុសតិសតិអញ្ចឹងអនុសតិនឹងប្រែថារលឹករឿយរឿយចុះរលឹកអីរលឹកប្រពុតនេះគុណគុណប្រពុតពុទ្ធស័កអនុសតិរលឹកគុណប្រពុតណាស់បានន័យថារលឹកហើយរលឹកទៀតអញ្ចឹងរលឹករឿយរឿយណាស់រលឹករឿយរឿយណាស់ពុទ្ធស័កនិងអនុសតិណាប្រ
ែលថារលឹកគុណពុទ្ធរឿយរឿយពុទ្ធានុសតិមកអំពីពុទ្ធស័កនិងអនុសតិជាប់មកពុទ្ធានុសតិបើសិនជាបើសិនពុទ្ធស័កនិងអនុសតិអាឡង្កិតផ្សេងទៀតណាស់ទៅជាពុទ្ធាយាសតិអឺពុទ្ធាយាសតិព្រោះអាឡង្កាជាបងលឹងពុទ្ធាពុទ្ធោពុទ្ធោពុទ្ធាពុទ្ធេហេអញ្ចឹងមានមកអញ្ចឹងពុទ្ធោពុទ្ធោអ្នកពុទ្ធេអ្នកពុទ្ធេហេពុទ្ធាស្មាពុទ្ធទេមហេពុទ្ធាស័កអញ្ចឹងអញ្ចឹងពាក្យថាគុណនេះរលឹកអញ្ចឹងពុទ្ធានុសតិអរហំសម្មាសម្ពុទ្ធោណាអរហំសម្មាសម្ពុទ្ធោវិជ្ជាចរណសម្បត្តិណោសុខតោលោកកិតូអនុត្តរោពុរិស័កព័មសារភិសត្ថានំពុទ្ធោកវិតិមាន10តាមនឹងជាគុណគុណប្រពុទ្ធគុណប្រពុទ្ធពុទ្ធានុសតិណោនេះរលឹកអរហំឯណេះទេពេជ្រទៅសោថាពុទ្ធានុសតិពុទ្ធានុសតិចោពេជ្រចឡំនំមេតិកាកម្មដ្ឋានទេមេតិកាកម្មដ្ឋានតាពុទ្ធានុសតិដំជាមានត្រារបស់កម្មដ្ឋានកម្មដ្ឋានទេដល់វិធីចម្រើនគេមិនបរិកម្មថាពុទ្ធានុសតិនោះទេគឺគេឲ្យរលឹកថាអរហំរលឹកសម្មាសម្ពុទ្ធោណាស់បុគ្គលណារលឹកអរហំឈ្មោះថាបានចម្រើនលោកពុទ្ធានុសតិបុគ្គលណាបានរលឹកនៅសម្មាសម្ពុទ្ធោឈ្មោះថាបានចម្រើនលោកពុទ្ធានុសតិបុគ្គលណាបានរលឹកនៅព្រះនាមវិជ្ជាចរណសម្បត្តិណោបុគ្គលនោះឈ្មោះថាបានចម្រើននៅពុទ្ធានុសតិរហូតដល់បុគ្គលណាបានចម្រើននៅចក្រវាលឈ្មោះថាបុគ្គលនោះបានចម្រើននៅពុទ្ធានុសតិនេះណាតន់10តាមរលឹកគុណ10អត់យ៉ាងហ្នឹងហ្នឹងហើយហៅថាពុទ្ធានុសតិពុទ្ធានុសតិជាមេត្រារបស់កម្មការទេតែការចម្រើនគឺចម្រើនគុណ10អរហំសម្មាសម្ពុទ្ធោអរហំសម្មាសម្ពុទ្ធោវិជ្ជាចរណសម្បត្តិណោរហូតដល់ចក្រវាទេហ្នឹងមកចប់10ចប់100ចប់1000ចប់10000ចប់10000ចប់តាមតែចិត្តដែលត្រូវចម្រើនប៉ុន្តែចម្រើនកម្មការណាឲ្យយល់អត្ថន័យចម្រើនពលាមណាត្រូវយល់យល់ពលាមណាណាអរហន្តសត្វតាពលាមហើយពលាមដាក់មកដាក់មកអមុសចម្រើនពលាមណាត្រូវយល់មកពលាមនោះអត្ថាចម្រើនអរហន្តត្រូវរៀនប្រែឲ្យយល់ថាអរហន្តបានន័យថាម៉េចព្រះអង្គឆ្ងាយចាក់ពិលិទ្ធព្រមទាំងវាសនាគឺកាយប្រយោគនិងវិជ័យប្រយោគសម្មាសម្ពុទ្ធោព្រះអង្គបានដឹងដោយប្របី
នៅវិជានិងចរណៈសੰបណ្ណោព្រះអង្គបរិបូរដោយវិជានិងចរណៈសុខតោមានដំណើរល្អលោកវិទូទ្រង់ជាច្បាស់នៅត្រៃលោកអនុត្តរោអនុត្តរៈអត់មានព្រះអង្គប្រសើរដោយគុណមានណាមួយដល់ពរិស័ទទាំងអាសាភេទព្រះអង្គជាអ្នកដឹកនាំបុរសស្ត្រីដែលមានឧបនិស្ស័យសត្ថានលើវមនុស្សសាណាំព្រះអង្គជាគ្រូអាចារ្យនៃទេវតានិងមនុស្សទាំងឡាយពុទ្ធោត្រាស់ដឹងនៅចក្រោចក្រារីយសត្វហើយញ៉ាំងអ្នកដតីឲ្យត្រាស់ដឹងផងហកវីហកវីព្រះអង្គខ្ជាចោលនៅគប់គប3គឺថាព្រះអង្គលែងសម្រាប់ការទៀតហើយនេះបរិកម្មណាឲ្យយល់ប្រែនឹងផងមិនបរិកម្មតតេតតេទេចាំការបដិកម្មគឺប្រព្រឹត្តទៅជាមួយនឹងការពិចារណាពិចារណាបើថាយើងចំហិតចំហិតពិចារណាអរហង្អរហង្អញ្ចឹងយើងពិចារណាឃើញព្រះអង្គឆ្ងាយចាកកិលេសព្រះអង្គឆ្ងាយចាកកិលេសព្រះអង្គជាអ្នកគួរព្រះអង្គជាអ្នកគាត់ព្រះអង្គត្រូវគេកំណត់ព្រះអង្គជាអ្នកបំបត្តិបងនៅសង្សារវត្តណាស់ណាស់ទេពោពុទ្ធគុណមានអេអញ្ចឹងយ៉ាស់ហើយដល់យើងចំហើយចំហើយចាំទៅគឺកើតអីយើងថាអញ្ចឹងអញ្ចឹងមកចាប់ពីចាប់ដល់ចាប់100ចាប់1000ចាប់មកម៉ោង2ម៉ោងកន្លះម៉ោងទៅចាំកើតដូចគ្នាពេលណាចិត្តតែមូលក្នុងពុទ្ធគុណទៅពេលនោះគុណធម៌ទាំងឡាយមានបាឲ្យជាបៃតេមានបច្ចុប្បន្នមានសង្ខៈមានសមាធិកើតឡើងតតគ្នាអាស្រ័យនឹងមានឆន្ទៈនិងវិរិយៈពេលចិត្តជាយានក្នុងការចម្រើនកណ្ដាលយូរយូរទៅកើតបានមកចិត្តកិត្តិលីចិត្តស្លាក់ស្លាក់សឡូនទលីក្នុងគុំទលីក្នុងចិត្តកណ្ដាលហ្នឹងបានមកចិត្តប្រែថាសេចក្តីត្រេកអរគុណនេះសេចក្តីត្រេកអរត្រេកអរគុណវាសប្បាយដែររីករាយដែរក្នុងបៃតងតិចស្រាលអាណត្តដល់ដល់រីករាយខ្លាំងបៃតិតាមបល័យគេថាប្រែថាហិតប្រែថាស្អាតណានឹងហៅថារីករាយខ្លាំងរីករាយហើយដល់ថាក្នុងខ្លាំងបានជាបៃតិហ្នឹងមាន5បៃតិហ្នឹងមានដល់5ខុតតកាបៃតិខនៃការបៃតិអោកម្មតិកៈអោកម្មតិកាបៃតិឧបេគីបៃតិនិងផលណាបៃតិនេះគុតតកាបៃតិនោះបានន័យថាសេចក្តីត្រេកអរសេចក្តីឆ្អែតនោះតិចឯតិចគុតតកានោះតិចតិចត
ទី1ហើយដល់ខណៈខណៈកៈមួយខណៈមួយខណៈដល់អាអោកន្តិកៈមួយស្របកមួយស្របកឧបេកៈបានន័យថាអន្តែតើផលណាបានហាត់ខ្សែទៅអញ្ចឹងបីតិហ្នឹងមាន5មាន5ព្រឺរងព្រឺស្បែកតិចតិចស្បែកតែព្រឺក្បាលព្រឺដៃព្រឺជើងតិចតិចព្រឺលំងលំងព្រឺសបល់ប្រព័ន្ធថាព្រឺសបល់ប្រព័ន្ធយើងគេណាំថាព្រឺខ្ញាអញ្ចឹងទៅរៀងសបល់ប្រព័ន្ធព្រឺអញ្ចឹងមិនប្រាច់ខ្មៅទេណាមិនប្រាច់ខ្មៅទេក៏ព្រឺដែរនេះប្រាច់ខ្មៅក៏ព្រឺដែរបានបត្តកាបីតិចដល់ខានិកាបីតិចហ្នឹងគឺមួយខ្ញាមួយខ្ញាបើព្រែកបន្ទោលអញ្ចឹងចាំណាខ្វាច់ខ្វាច់និងខ្ញាខ្ញាអាហ្នឹងគេហៅថាព្រឺចន្ទខំណារហូតដល់ព្រឺចន្ទខំជាវជាអង្គខំជាវខ្លួនអាហ្នឹងឡើងទៅព្រឺសបល់ប្រព័ន្ធមកវាចេញមកព្រឺចន្ទខំចាំអោកន្តិកៈអោកន្តិកៈនោះបានន័យថាបីតិនោះវាកើតពីខាងក្នុងធំក្នុងពោះណែនៅក្នុងក្នុងកកក្នុងធំក្នុងពោះនោះមួយស្របកសកាត់ទុកយូរយូរអោកន្តិកៈបានន័យថាសកាត់ទុកយូរនេះបីតិហ្នឹងស្រោបក្នុងធំក្នុងពោះដល់គុណធម៌ហ្នឹងចម្ងានហ្នឹងបានណាអញ្ចឹងហើយបានកើតអីទៀតកើតអីទៀតកើតឧបេងឧបេងទីហាក់ដូចជាដែកឡើងឯដល់អកាសនេះដល់ពេលចម្រើនទៅស្រាកាយហ្នឹងស្រាទៅស្រាទៅអត់អត់ជាប់ទេជាប់ទេអត់ទេកាយហ្នឹងស្រាលស្គីគឺថាខ្មិចខ្មិចអញ្ចឹងទៅមើលទៅហាក់ដូចជាខ្លួនហ្នឹងនៅកណ្ដាលវាលនៅក្នុងលំហមួយនៅក្នុងទីលំហមួយតែអត់មានអ្វីតែប៉ះពាល់គឺថាអង្គុយលើកន្ទែលហ្នឹងអត់ដឹងថាក្រិចរឹងអីទៅហោកផងអត់មានមានច្រើនបែបចឹងបានន័យថាឧបេងគៀបេតេហ្នឹងបេតេហ្នឹងហាក់ដូចជាធ្វើកាយនេះឲ្យអត់ដែកឯដល់អកាសប៉ុន្តែយើងមើលទៅគាត់អង្គុយលើកន្ទែលទេហ្នឹងទេប៉ុន្តែនិមិត្តដែលកើតក្នុងចិត្តគាត់ហ្នឹងដូចជាអង្គុយលើអាកាសអន្តែនៅក្នុងអាកាសបើផលណាបីតិចប្រែថាខ្សែទៅស្រោបនេះខ្សែពីក្បាលស្រោបទៅតិចពេញកាយពេញចិត្តអញ្ចឹងកាយក៏ស្រួលស្រួលចិត្តហ្នឹងក៏ស្រួលវាឆ្អែតវាណែនវាសប់ទាំងអស់វាសប់ទាំងអស់វាកាយរលាយមានសភាពផ្លែដែរធ្វើឲ្យកាយហ្នឹងចេះតែគោះទៅគោះទៅជួនកាលកាយហ្នឹងរិចទៅរិចទៅកាយរលាយនេះកើតក្នុងផ្លូវចិត្តហ្នឹងបែកតែហ្នឹងអញ្ចឹងឬក៏នៅដែលនៅពេលដែលយើងកំពុង
លោកអរហន្តឬក៏សម្មាសម្ពុទ្ធោដល់បីទេចេះតែចម្រើនទៀតបានទៀតណាក៏ចម្រើនពុទ្ធោចម្រើនអរហន្តមកកើតបច្ចុប្បន្នដល់បីទេនឹងវាកើតពេញល្បងទៅវាខ្សែពេញល្បងទៅបានស្រុតចុះស្រុតចុះកើតបច្ចុប្បន្នកាយកាយបច្ចុប្បន្ននឹងចិត្តបច្ចុប្បន្នបាសតិនេះកាយបាសតិបានន័យថាសេចក្តីស្ងប់កាយនិងស្ងប់ចិត្តព្រោះតតិបាគឺទុក្ខវេទនាកាលក្នុងកាយចុកដៃចុកជើងរស្មីប្រសាមរស្មីប្រសពរស្មីក្នុងកប់បាក្នុងខ្លួនណាថ្ងៃយើងគេថាគេនិយាយថាដូចជាអសកអសលអ្គួយរយចកិច្ចតមកដល់ប៉ុណ្ណឹងលែងអ្គួយចុកលែងអ្គួយចុកហើយប្រងព្រៀងហើយព្រោះខ្ចោលក្នុងខ្លួនយើងរត់ស្មារហើយសភាពម៉ាក់ហងចិត្តបាសតិធ្លាប់រំភត់ធ្លាប់ញាត់ញ័រហើយព្រួយសោកសឹកសួលលំបាកតានតឹងរវើរវាយណែតណែតងអត់អរលីអរលីអត់មានព្រោះអីព្រោះមានបីទឹកជាអាហារនេះបានតែថាអាហារថ្មីផលទេសនាដែលបានសម្ដែងក្នុងឱកាសនេះក៏សន្មតថាចាប់តែប៉ុណ្្នឹងឯងហើយបានសាធុសាធុមហាប្រគំបតារលាបានចៃគោគី